ទម្លាប់ដែលអ្នកបង្កើតឡើងមកគឺជាអ្នកកំណត់ភាពជោគជ័យនៅក្នុងជីវិតក៏ដូចជាទូនាទីការងាររបស់អ្នកការរៀបលំដាប់នៃភាពសំខាន់ការបញ្ឈប់ទម្លាប់ពន្យារពេលនិងការអនុវត្តការងារភ្លាមៗដោយមិនបង្អង់យូរចាត់ទុកថាជាជំនាញដ៏សំខាន់មួយដែរដែលអ្នកអាចវឹកហាត់បន្តិចម្ដងបន្តិចម្ដងហេតុដូច្នេះហើយអ្នកក៏បីបង្កើតទម្លាប់នេះដោយវឹកហាត់និងធ្វើវាដដែលដដែលរហូតដល់វាក្លាយទៅជាផ្នែកមួយនៃជីវិតប្រចាំថ្ងៃរបស់អ្នកនៅពេលដែលវាក្លាយទៅជាបែបនេះយើងរមែងធ្វើវាកាន់តែស្រួលទៅស្រួលទៅដែលខ្មែរយើងហៅថាថ្នឹកនិងប្រព្រឹត្តទៅដោយស្វ័យប្រវត្តិតែម្ដងការចាប់ផ្ដើមនិងការធ្វើការងារសំខាន់រហូតសម្រេចទៅតាមកម្មវត្ថុដោយភ្លាមៗនោះវាក៏នឹងជួយអ្នកមានអារម្មណ៍ល្អមានក្តីសុខនិងមានអារម្មណ៍ដូចជាខ្លួនឯងគឺជាអ្នកឈ្នះអញ្ចឹងនៅពេលអ្នកធ្វើការងារណាមួយសម្រាប់ជោគជ័យមិនថាជាការងារតូចតូចការងារធំធំសំខាន់ខ្លាំងសំខាន់មធ្យមឬសំខាន់តិចអ្នកក៏នឹងមានអារម្មណ៍ថាពោពេញទៅដោយធម៌ពលនិងមោទនភាពដែលកើតឡើងជាពិសេសប្រសិនបើការងារនោះវាសំខាន់ខ្លាំងអ្នកក៏នឹងមានសេចក្តីសុខជឿជាក់និងមានធម៌ពលកាន់តែច្រើនឡើងការធ្វើការងារសំខាន់សំខាន់ឲ្យរួចរាល់ដោយភ្លាមៗក៏នឹងជំរុញទៅដល់ខួរក្បាលរបស់អ្នកបញ្ចេញសារធាតុ endorphin ដែលជួយអ្នកកើតមាននូវអារម្មណ៍ស្រស់ស្រាយសប្បាយចិត្តសោមនស្សរីករាយដោយធម្មជាតិអរម៉ូននេះគឺវាជ្រាបចេញពីក្រៅពីការធ្វើការងារសំខាន់និងធ្វើឲ្យអ្នកមានអារម្មណ៍ប្រកបទៅដោយជំនឿជឿជាក់មានគំនិតច្នៃប្រឌិតនិងមានគំនិតសុទិដ្ឋិនិយមចំពោះខ្លួនឯងចំពោះមនុស្សជុំវិញនិងបរិបទការងាររបស់អ្នកកាន់តែច្រើនឡើងច្រើនឡើងចឹងដែរនេះគឺជាអាចកំបាំងដ៏សំខាន់មួយដែលហៅថាបង្កើតទម្លាប់ឲ្យខ្លួនឯងធ្វើទៅរឿងល្អដែលសំខាន់បំផុតនោះគឺអ្នកអាចបណ្ដោះខ្លួនឯងឲ្យធ្វើទៅរឿងល្អល្អដោយជំនឿជឿជាក់ច្បាស់លាស់ក៏ដូចជាបន្ថែមសមត្ថភាពរបស់អ្នកនៅក្នុងការធ្វើការងារឲ្យឆាប់ហើយនៅពេលអ្នកវឹកហាត់រហូតក្លាយទៅជាទម្លាប់ហើយអ្នកក៏នឹងចាប់ផ្ដើមផ្លាស់ប្ដូរជីវិតរស់នៅនឹងធ្វើការសំខាន់ឲ្យសម្រេចជាបន្តបន្ទាប់ដោយមិនដឹងខ្លួនមួយនៅក្នុងចំណោមកលិលសំខាន់ដែលនាំទៅរកការមានជីវិតដ៏ល្អមានទូនាទីការងាររីកចម្រើននិងមានអារម្មណ៍ល្អចំពោះខ្លួនឯងគឺការអនុវត្តការងារសំខាន់ឲ្យសម្រេចជោគជ័យរហូតក្លាយទៅជាទម្លាប់បើអ្នកធ្វើបែបនោះបានអ្នកក៏នឹងឃើញថាការធ្វើការងារសំខាន់សំខាន់ឲ្យរារាល់ភ្លាមៗជាជាងការទុកការងារចោលជាជាងយកការងារទាំងអស់នោះមកគោហើយចាប់ផ្ដើមធ្វើក៏មានអារម្មណ៍ថាហាក់ដូចជាស្មុគស្មាញឡើងស្មុគស្មាញឡើងចឹងទៅត្រូវចាំថាផ្លូវសម្រាប់កម្មវត្ថុអ្វីមួយគឺអត់មាន shortcut ទេអត់មានផ្លូវកាត់ទេការហ្វឹកហាត់ training បង្កើតទម្លាប់វាគឺជាកលើដ៏សំខាន់នៅក្នុងការអភិវឌ្ឍជំនាញគ្រប់យ៉ាងសំណាងល្អដែលខួរក្បាលរបស់យើងក៏ដូចជាសាច់ដុំចឹងបើយើងកាន់តែប្រើវាវាកាន់តែរឹងមាំនឹងកាន់តែមានធម៌ពលច្រើនឡើងច្រើនឡើងដូចគ្នាការបង្កើតទម្លាប់ថ្មីនៅក្នុងការផ្ដោតអតិភិបហើយធ្វើការងារដោយភ្លាមភ្លាមមិនចាំសិននេះគឺវាមានគុណសម្បត្តិដ៏ល្អដើម្បីបង្កើតទម្លាប់នៅក្នុងការតាំងចិត្តសមាធិដែលសុទ្ធសឹងតែជាគុណសម្បត្តិដែលអ្នកអាចបង្វឹកក៏ដូចជាបង្កើតទម្លាប់និងធ្វើការតាំងចិត្តបានជាដំបូងចូលសម្រេចចិត្តថាអ្នកនឹងបង្កើតទម្លាប់នៅក្នុងការធ្វើការងារសំខាន់ឲ្យជោគជ័យបន្តមកបង្កើតទម្លាប់ឲ្យខ្លួនឯងវឹកហាត់កោការផ្សេងៗដែលនឹងបានរៀនដដែលម្ដងហើយម្ដងទៀតរហូតដល់វាបង្កើតខ្លួនឯងដោយស្វ័យប្រវត្តិ
បើអ្នកចង់បន្ថែមល្បឿននៅក្នុងការផ្លាស់ប្ដូរខ្លួនឯងឲ្យคล้ายទៅជាមនុស្សដែលធ្វើការបានច្រើននិងមានប្រសិទ្ធភាពជាងមុនអ្នកត្រូវតែឧស្សាហ៍គិតទៅដល់រង្វាន់និងប្រយោជន៍ដែលនឹងបានទទួលពីការអនុវត្តភ្លាមៗសាក់គិតទៅដល់រូបភាពខ្លួនឯងគឺជាមនុស្សមួយប្រភេទគឺជាមនុស្សដែលមិនទុកការងារចោលធ្វើការងារឲ្យរួចរាល់ដោយអ្នកគិតថាកម្មវត្ថុដែលអ្នកចង់សម្រេចគឺជាអ្វីហើយអ្នកនឹងផ្ដល់អតិភិបចំពោះវាចូលគិតទៅដល់រូបភាពអនាគតដែលអ្នកស្រមៃចង់ធ្វើរូបភាពនោះគឺជាអ្នកកំណត់ទង្វើដែលអ្នកបង្ហាញចេញមកឬក៏អាចនិយាយបានថាការផ្លាស់ប្ដូរដែលនឹងកើតឡើងទៅលើជីវិតរបស់អ្នកគឺត្រូវចាប់ផ្ដើមពីការផ្លាស់ប្ដូរពីក្នុងខ្លួនអ្នកជាមុនសិនដែររហូតឈានទៅដល់ការផ្លាស់ប្ដូរនៅចិត្តគំនិតនោះឯងជំនាញទម្លាប់ក៏ដូចជាសមត្ថភាពផ្សេងៗគឺជារឿងដែលអ្នកអាចរៀនសូត្របានដោយគ្មានដែនកំណត់រាល់ពេលអ្នកបង្វឹកខ្លួនឯងបញ្ឈប់ទម្លាប់ចាំសិនហើយធ្វើវារហូតតទៅបានសម្រេចនោះជីវិតផ្ទាល់ខ្លួនរបស់អ្នកក៏ដូចជាទុននីតិការងារនិងផ្នែកជាច្រើនទៀតក៏នឹងរីកចម្រើនយ៉ាងឆាប់រហ័សជាក់ជាមិនខាននោះឡើយណាប៉ូឡេអង Hill មានបំណងមួយថាគុណសម្បត្តិដែលយើងត្រូវមានដើម្បីក្លាយទៅជាអ្នកឈ្នះនោះគឺការមានគោលដៅច្បាស់លាស់ដឹងថាខ្លួនឯងត្រូវការអ្វីហើយព្យាយាមឲ្យអស់ពីសមត្ថភាពដើម្បីយកវាឲ្យបានរាល់ពេលអ្នកច្បាស់លាស់ចំពោះខ្លួនឯងច្បាស់លាស់ចំពោះគោលដៅកម្មវត្ថុអ្វីដែលខ្លួនចង់បានវាគឺជាកាតាលីករដ៏សំខាន់នៅក្នុងការបន្ថែមប្រសិទ្ធភាពការងារមូលហេតុមួយនៅក្នុងចំណោមមូលហេតុជាច្រើនដែលបុគ្គលមួយចំនួនធ្វើការច្រើនជាងនៅក្នុងរយៈពេលខ្លីជាងត្បិតពួកគេមានគោលដៅក៏ដូចជាវត្ថុបំណងច្បាស់លាស់នេះឯងហើយពួកគេមិនដែលបោះបង់លើការព្យាយាមទេដរាបណាមិនតាន់ដល់គោលដៅជាពិសេសប្រសិនបើអ្នកមានភាពច្បាស់លាស់តាក់ទងទៅនឹងរឿងដែលអ្នកត្រូវការនិងដំណាក់កាលដែលអ្នកត្រូវប្រើដើម្បីឲ្យបានលទ្ធផលច្រើនប៉ុណានោះអ្នកនឹងបញ្ឈប់ទម្លាប់ចាំសិនហើយធ្វើការងារដែលសំខាន់ឲ្យសម្រេចកាន់តែច្រើនឡើងទម្លាប់ដែលចូលចិត្តចាំសិននិងខ្វះកម្លាំងចិត្តកើតឡើងដោយសារតែភាពស្រពេចស្រពិលនិងច្របូកច្របល់ថាខ្លួនកំពុងតែព្យាយាមធ្វើអ្វីហើយធ្វើដើម្បីអ្វីដូច្នេះអ្នកត្រូវតែបញ្ជាស្ថានភាពនោះឲ្យបានហើយផ្ដោតទៅលើគោលដៅសំខាន់ផ្ដោតទៅលើអត្ថិភាពប្រកបទៅដោយភាពច្បាស់លាស់ហើយដាក់ចិត្តដាក់កាយធ្វើវាឲ្យបានច្បាស់លាស់វាជាការពិតហើយថាយើងចាប់ផ្ដើមពីទម្លាប់ងាយស្រួលពីគោលដៅសាមញ្ញៗទៅយ៉ាងណាក៏ដោយអ្នកត្រូវតែស្រមើស្រមៃទៅរកគោលដៅខ្ពស់ឡើងខ្ពស់ឡើងបុគ្គលឆ្នើមទាំងឡាយបុគ្គលស្ដុកស្ដំទាំងឡាយសត្វមានរឿងនេះនៅក្នុងខ្លួនគេចូលមានក្តីស្រមៃនិងអារម្មណ៍ស្រស់ស្រាយឲ្យបានជាប់ជាប្រចាំចូលប្រកាន់ភ្ជាប់នៅគោលការណ៍រកគំនិតថ្មីថ្មីនិងកិច្ចការឲ្យបានកាន់តែប្រសើរចូលមានក្តីសុខនៅក្នុងការធ្វើការចូលបង្កើតខ្សែចង្វាក់ការងារឲ្យរលូននិងស៊ីចង្វាក់គ្នាចូលស្គាល់ពីតម្លៃនៃការស្រាវជ្រាវនិងកិច្ចខិតខំប្រឹងប្រែងរបស់អ្នកអ្នកត្រូវតែកំណត់គោលដៅបានខ្ពស់កំណត់បរិមាណនិងកំណត់ពេលវេលាឲ្យបានជាក់លាក់អ្នកប្រហែលជាធ្លាប់ឮផ្នត់កំណត់របស់បុគ្គល3 97% ដែលគេនិយាយថាចាំបាច់ត្រូវធ្វើអញ្ចឹងឲ្យខាតពេលធ្វើអ្វីមែនទែនទៅការដែលអ្នកនៅឃ្លាតឆ្ងាយពីកម្មវត្ថុនៅក្នុងជីវិតនោះគឺមកតែពីអ្នកមិនជឿទៅលើគោលការណ៍នេះឯងព្រោះអ្នកបានបញ្ចូលកម្មវិធីមិនជឿឲ្យចូលនៅក្នុងអនុសម្បជញ្ញៈរបស់អ្នករួចទៅហើយចូលកំភ្លេចថា
អនុសម្បជញ្ញៈនឹងចាំធ្វើតាមតែបញ្ជារបស់អ្នកប៉ុណ្ណោះបើអ្នកកំណត់គោលដៅត្រឹមណាវានឹងសម្រេចឲ្យអ្នកដល់ត្រឹមនោះឬក៏យើងនិយាយនៅក្នុងន័យម្យ៉ាងទៀតថាអនុសម្បជញ្ញៈនឹងកំណត់សក្តានុពលរបស់អ្នកដែលសក្តានុពលរបស់យើងម្នាក់ៗគឺវាអត់មានដែនកំណត់ដូចអ្វីដែលយើងគិតដោយខ្លួនឯងទេយើងលើកឧទាហរណ៍មួយអ្នកលក់ធានារ៉ាប់រងជីវិតម្នាក់នៅក្នុងរយៈពេល7ខែមកហើយគេមិនដែលលក់លើសបានពី5000ដុល្លារតតែសោះដល់ពេលអំឡុងត្រូវប្រកោរបាយការណ៍គេតែងតែប្រកោប្រាក់ចំនួន5000ដុល្លារឲ្យទៅប្រធានរបស់គេជានិច្ចគេមិនដែលលក់លើសពីនេះទេទន្ទឹមនឹងដតតៃគេធ្វើបានល្អប្រសើរជាងនេះឆ្ងាយណាស់តើនេះមកពីមូលហេតុអ្វីមិនដឹងជាយ៉ាងម៉េចគឺគេមិនដែលបានលក់លើសពីនេះទេស្របពេលអ្នកដតៃគេធ្វើបានប្រសើរជាងនេះតើនេះមកតពីមូលហេតុអ្វីគឺមកពីគេមិនដែលគិតឬក៏មិនដែលជឿថាខ្លួនមានសមត្ថភាពអាចលក់បានលើសពីនេះទេហើយគេក៏កំណត់គោលដៅនៅក្នុងចិត្តប៉ុណ្ណឹងរួចស្រេចទៅហើយនេះគឺជាអ្វីគឺសរបញ្ជាក់ឲ្យឃើញថាធម្មពលនៃអនុសម្បជញ្ញៈនិងការពិតដែលថាអ្វីវាអាចងាយឬក៏ពិបាកគឺអាស្រ័យទៅលើការកំណត់នៅក្នុងចិត្តឬក៏អនុសម្បជញ្ញៈដែលជួយជំរុញយើងទៅដល់ទីណានោះឯងវិធីងាយៗដែលអាចសាកល្បងខ្លួនឯងផ្ទាល់អ្នកធ្លាប់អានសៀវភៅមួយក្បាលនៅក្នុងមួយខែនៅក្នុងករណីនេះក៏អ្នកបំពេញតាមផែនការនៅក្នុងចិត្តរួចទៅហើយគឺអានបានមួយក្បាលក៏ប្រៀបដូចជាបានបំពេញភារកិច្ចនោះរួចរាល់ហើយនៅក្នុងខែនោះអ្នកក៏មិនមានចិត្តអីចង់ទៅអានសៀវភៅបន្ថែមទៀតដែរតែផ្ទុយទៅវិញបើអ្នកកំណត់នៅក្នុងចិត្តថាអ្នកត្រូវអានឲ្យបាន5ក្បាលឬក៏10ក្បាលនៅក្នុងមួយខែពេលនោះ subconscious អនុសម្បជញ្ញៈក្នុងរោគមធ្យោបាយឲ្យអ្នកតតែបានគឺមិនខុសអីពីការកំណត់គោលដៅឲ្យអ្វីផ្សេងៗទៀតទេសិតតែមានលំនាំដែលមិនខុសគ្នានោះឡើយម្យ៉ាងទៀតសោតអ្នកត្រូវតែដឹងនោះគឺកាលបើអនុសម្បជញ្ញៈព្រមឲ្យអ្នកធ្វើអ្វីមួយហើយអ្នកក៏នឹងធ្វើកិច្ចការនោះដោយពុំចាំបាច់ព្យាយាមអ្វីប៉ុន្មានឡើយឬបើនិយាយខ្លីគឺជាទង្វើដែលពេញចិត្តថាវានឹងប្រព្រឹត្តទៅយ៉ាងរលូនផ្ទុយពីអ្វីដែលអនុសម្បជញ្ញៈមិនទាន់ស្រស់ស្រួលគ្នាជាឯកឆន្ទជាមួយនឹងអ្នកឬក៏មិនទាន់ពេញចិត្តនឹងទង្វើនោះគឺជាទង្វើដែលប្រឆាំងទៅនឹងចិត្តដែលមិនខុសអ្វីពីការអង្គុយក្បែរលោកកម្ដៅឡើយការកំណត់គោលដៅប្រៀបដូចជាយើងប្រកាសលទ្ធផលជោគជ័យទៅដល់អនុសម្បជញ្ញៈឲ្យទទួលដឹងការទទួលដឹងនឹងការមើលឃើញជោគជ័យនៅពីមុខគឺធម្មពលដ៏សំខាន់នៅក្នុងការជំរុញសកម្មភាពរបស់អ្នកឲ្យប្រព្រឹត្តទៅយ៉ាងមានអំណត់និងស្វិតស្វាញតែហាក់ដូចជាមិនមានភាពតានតឹងទៅវិញសូមកុំច្រឡំនៅក្នុងរឿងម្យ៉ាងជាធម្មតាអ្នកត្រូវតែប្រឹងប្រែងធ្វើការទើបសម្រេចជោគជ័យប៉ុន្តែអ្នកធ្វើការបានកាន់តែតិចតែបានផលតបស្នងច្រើនឬមួយអ្នកធ្វើការនៅក្នុងបរិមាណធម្មតាតែទទួលផលកាន់តែច្រើនបន្តិចម្ដងបន្តិចម្ដងព្រោះការបណ្ដាក់បានកំណត់គោលដៅទុកជាមុនអនុសម្បជញ្ញៈនឹងរំកិលឲ្យអ្នកទៅមុខបន្តិចម្ដងបន្តិចម្ដងដោយស្វ័យប្រវត្តិក៏ប៉ុន្តែភាគច្រើនរបស់មនុស្សជាទូទៅគឺគេមិនបានកំណត់គោលដៅអស្ចារ្យអ្វីប៉ុន្មានទេគេពេញចិត្តទៅនឹងការកែសម្រួលជីវិតខ្លួនឯងបន្តិចបន្តួចប៉ុណ្ណោះតើអ្នកបានរៀបចំគោលដៅអ្វីហើយឬនៅតើអ្នកចង់រកប្រាក់ឲ្យបានច្រើនទេអ្នកចង់រកប្រាក់ប៉ុន្មានអ្នកត្រូវតែមានជំនឿថាក
ខ្លួនពិតជាមានសិទ្ធិទទួលជោគជ័យនៅពេលដែលកំណត់គោលដៅរួចហើយអ្នកត្រូវទៅរកវិធានការដើម្បីនាំខ្លួនឯងទៅកាន់គោលដៅនោះហើយរឿងមួយទៀតដែលអ្នកត្រូវតែចងចាំគឺច្បាប់នៃឯងបើអ្នកបានដាំតិចអ្នកត្រូវតែទទួលផ្លែផ្កាតិចបើអ្នកដាំច្រើនអ្នកក៏នឹងទទួលនៅផ្លែផ្កាច្រើនឬក៏និយាយម្យ៉ាងទៀតថាកាលបើអ្នកផលិតរបស់អ្វីដែលផ្ដល់ប្រយោជន៍ដល់អ្នកដែលមានឥទ្ធិពលទៅដល់មនុស្សកាន់តែច្រើនប៉ុណ្ណាអ្នកក៏នឹងសម្រេចជោគជ័យកាន់តែច្រើនប៉ុណ្ណោះដែរបុគ្គលស្ដប់ស្ដំគ្រប់រូបសិតតែបំពេញប្រយោជន៍ឬក៏មានឥទ្ធិពលទៅដល់មនុស្សជាច្រើនលាននាក់នេះគឺជាអ្វីដែលអ្នកគួរដឹងអ្នកមិនអាចធ្វើអ្វីបន្តិចបន្តួចដែលរំពឹងចង់បានលទ្ធផលច្រើននោះឡើយការធ្វើដូចនេះគឺវាអនុវត្តទៅច្បាប់ផ្ទុយដែលមិនមានអ្វីជាផ្លែផ្កាទេការកំណត់គោលដៅគឺមានន័យថាអ្នកបានសាងរូបភាពខ្លួនឯងទុករួចជាស្រេចទៅហើយចូលចងចាំប្រការសំខាន់មួយយ៉ាងដែលអ្នកនឹងកំណត់គោលដៅរបស់ខ្លួនបានគឺអ្នកដែលអាចសាងអ្វីៗគ្រប់យ៉ាងនៅក្នុងចិត្តរបស់ខ្លួនតម្លៃរបស់មនុស្សគឺអាស្រ័យទៅលើបុគ្គលជាម្ចាស់ទៅលើខ្លួនឯងដែលជឿថាតើអ្នកនឹងមានលទ្ធភាពឡើងខ្ពស់ទៅដល់កម្រិតណានេះគឺជាគោលការណ៍គ្រឹះដែលនាំជីវិតរបស់បុគ្គលម្នាក់ៗឲ្យមានជំនឿនៅក្នុងការដើរទៅរកទីនោះអ្នកដែលនឹងក្លាយទៅជាបុគ្គលស្ដុកស្ដម្ភគឺត្រូវតែមើលឃើញថាខ្លួនគេគឺជាបុគ្គលដែលស្ដុកស្ដម្ភរួចទៅហើយអ្នកមានតម្លៃលើសពីអ្វីដែលខ្លួនគិតចេញទៅទៀតគ្រាន់តែមិនតាន់ធ្លាប់មានបុគ្គលឯណាណាមកប្រាប់អ្នកឲ្យដឹងរឿងនេះពីមុនហើយមកឋានជុំវិញបែរជាប្រាប់ផ្ទុយទៅវិញអ្នកត្រូវរក្សាគោលការណ៍នេះឲ្យបានជាប់លាប់ជានិច្ចភាពឧស្សាហ៍ព្យាយាមការងាររូបារម្មណ៍ការបដិញ្ញាចិត្តនិងបទពិសោធន៍គឺជាកត្តាសំខាន់ដែលនាំអ្នកឲ្យជោគជ័យប៉ុន្តែថាតើអ្នកស្គាល់បុគ្គលប្រមាណអ្នកដែលមានគុណភាពបែបនេះហើយដែលកំពុងតែសម្រេចជោគជ័យនោះអ្នកក៏មានសិទ្ធិនៅក្នុងចំណោមរបស់ទាំងអស់នោះដែរការសរសេរព័ត៌មានអំពីរឿងរ៉ាវមួយចំនួនវាគឺជាបទវិន័យដំបូងនៅក្នុងការធ្វើឲ្យអ្វីអ្វីកើតឡើងនៅក្នុងការនិយាយជួនកាលអ្នកអាចក្រំតែនិយាយឲ្យរួចតែពីមាត់ហើយក៏បំភ្លេចទៅប៉ុន្តែនៅពេលអ្នកយកគំនិតរបស់ខ្លួនមកសរសេរយ៉ាងផ្ចិតផ្ចង់លើក្រដាសពេលនោះអ្នកមិនអាចបញ្ឆោតភ្នែកខ្លួនឯងឬក៏អ្នកដទៃបានឡើយប្រយោគនេះហើយដែលជាកំពូលអ្នកគ្រប់គ្រងម្នាក់គាត់បាននិយាយថាវិធីសាស្ត្ររបស់គាត់គឺជួយកាត់បន្ថយការបំលំភ្នែកខ្លួនឯងគឺត្រូវតែបន្តប្រកាសពីគោលដៅរបស់ខ្លួនឲ្យមនុស្សនៅក្នុងក្រុមគ្រួសារនិងមិត្តភ័ក្តិគេបានដឹងអ្នកសម្រាប់ជោគជ័យទាំងឡាយគេនឹងមិនសើចចំអកដល់អ្នកទេគេមានតែញញឹមជួយត្រេកអរដល់អ្នកនៅពេលដែលគេបានដឹងអំពីការពិតនៃអាថ៌កំបាំងថាអ្នកគឺជាសមាជិកថ្មីម្នាក់ទៀតដែលនឹងឈានចូលទៅដល់សមាគមអ្នកជោគជ័យដែលសម្រេចកម្មវត្ថុនៅក្នុងជីវិតជាក់ជាមិនខានផ្ទុយពីបុគ្គលអវិជ្ជមានដែលតែងតែបួយមាត់បាត់ដំដៃចំពោះកិច្ចខិតខំប្រឹងប្រែងរបស់យើងនោះឯងគោលដៅជាក់លាក់និងជំរុញល្បឿនឆ្ពោះទៅរកផ្លែផ្កាសរសេរគោលដៅរបស់អ្នកទុកនៅទីណាដែលមើលឃើញហើយប្រកាន់វាខ្ជាប់នៅក្នុងចិត្តដើម្បីប្រមូលធម៌ពលរបស់អ្នកផ្ដោតតម្រង់ទៅគោលដៅនោះធ្វើឲ្យមានឆន្ទៈមុះមុតមានធម៌ពលជាអ្នកបំភ្លឺផ្លូវឆ្ពោះទៅរកជោគជ័យស្ថានភាពផ្សេងផ្សេងនិងមនុស្សក៏នឹងនាំអ្នកទៅដល់គោលដៅដោយវិធីដែលអ្នកនឹកស្មានមិនដល់ឡើយគោលដៅគឺជាទីប្រមូលផ្ដុំនៃធម៌ពលរបស់អ្នកទាំងអស់គោលដៅដ៏ធំធេងគឺការប្រមូលអ្វីអ្វីដែលអ្នកមាន
បាញ់ឆ្ពោះទៅកាន់ទិសដៅតែមួយដែលជួយសម្រួលអាជីពរបស់អ្នកឲ្យកាន់តែលេចធ្លោឡើងរំកិលក្បួនដំណើររបស់អ្នកឲ្យកាន់តែគៀកនឹងគោលដៅឧបសគ្គរារាំងទាំងឡាយក៏នឹងត្រូវកម្ចាត់បានដោយងាយងាយអនុសាសន៍បច្ចញ្ញារបស់អ្នកដែលបញ្ចូលកម្មវិធីយ៉ាងល្អក៏នឹងប្រាប់អ្នកដោយខ្លួនឯងបុគ្គលម្នាក់នៅក្នុងចំណោមបុគ្គលដែលទទួលផ្លែផ្កានៅក្នុងជីវិតដែលជាគំរូនៃការប្រមូលផ្ដុំគំនិតនោះដូចជាហុងដាដែលជានាយកប្រតិបត្តិក្រុមហ៊ុនហុងដានិងបុគ្គលឆ្នាំទាំងឡាយទៀតដែលខ្ញុំមិនបាច់រៀបរាប់អស់ឡើយត្បិតបុគ្គលទាំងអស់នោះគឺជាបុគ្គលដែលធ្វើការងារដែលគេពេញចិត្តហើយជឿជាក់ទៅលើគំនិតរបស់ខ្លួនឯងកិច្ចខិនខំប្រឹងប្រែងធ្វើការយ៉ាងធ្ងន់ធ្ងរមិនព្រមចុះចាញ់នៅក្រៅមុនស្នេហ៍នៃក្តីស្រមៃគឺជាមេគាឈ្មោះទៅរកជោគជ័យនៅក្នុងជីវិតបើអ្នកធ្វើកិច្ចការដែលខ្លួនស្រឡាញ់អ្នកនឹងទទួលជោគជ័យដល់ពិតប្រាកដជាក់ជាមិនខាននោះឡើយ។